bánh hạ buồn giang đại bộ cồn miền Atipol chúng nét oi bàn không môi chỉ vứt rồi bỏ luồn đảng bay khai chia bộ cồn chụp cháy rứ miền Atipol bồng phật nụ viên mình men chỉ rừng nghi sưu nụ lời miền Opasa rót mình ó đại bộ cồnประเภท ní trơประชมมก ហើយ ត្រូវ ជំនះ ឲ្យ បាន ជា ដាច់ ខាត ដើម្បី អាច រក ឃើញ ផ្លូវ ទៅ រក ភាព ជោគជ័យ បាន ខាង ក្រោម នេះ គឺជា បញ្ហា 4 យ៉ាង ដែល បុគ្គល មាន អធិពល បាន ជំនះ ឲ្យ បាន ក្នុង មួយ ជីវិត របស់ ខ្លួន 1 ពួក គេ ក្រោក ពី ព្រលឹម ជា រៀង រាល់ ថ្ងៃ រាល់ បុគ្គល ជោគជ័យ និង មាន អធិពល នៅ លើ ពិភព លោក នេះ កម្រ មាន នរណា ដេក ត្រមួក ណាស់ ប៉ុន្តែ ផ្ទុយ ទៅ វិញពួកគេគឺជាមនុស្សដែលតែងតែងើបពីព្រលឹមដើម្បីការងារមានប្រយោជន៍ជាច្រើនដូចជាអាចហាត់ប្រាណរៀបចំផែនការនិងទទួលទានអាហារពេលព្រឹកជាដើមខណៈមនុស្សជាច្រើនទៀតកំពុងដេកនៅលើគ្រែនៅឡើយវាមិនមែនជារឿងងាយស្រួលនោះទេក្នុងការក្រោកពីព្រលឹមប៉ុន្តែដើម្បីភាពជោគជ័យគឺត្រូវតែធ្វើជាដាច់ខាត 2. ពួកគេទាមទារអ្វីដែលខ្លួនចង់បានប្រសិនបើអ្នកធ្វើអ្វីមួយដែលខ្លួនមិនពេញចិត្តវាមានន័យស្មើនឹងការបរាជ័យក្នុងការសម្រេចគោលដៅមនុស្សជោគជ័យជាច្រើនមិនដែលធ្វើអ្វីដែលបញ្ច្រាស់ការគិតឬអ្វីដែលខ្លួនចង់បាននោះឡើយពលគឺពួកគេតែងតែធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីបាញ់ឆ្ពោះទៅរកគោលដៅរបស់គេបើទោះបីជាត្រូវប្រឈមមុខនឹងបញ្ហារាប់មិនអស់ក្តីប៉ុន្តែការព្យាយាមមិនបោះបង់បែបនេះហើយទើបធ្វើឲ្យពួកគេសម្រេចក្តីប្រាថ្នារបស់ខ្លួននៅថ្ងៃណាមួយមនុស្សដែលធ្វើអ្វីដែលគ្មានគោលការណ៍ច្បាស់លាស់ឬជាមនុស្សដែលគ្មានជំហរច្បាស់លាស់នោះគឺគ្មានថ្ងៃរកតម្លៃនៃជីវិតនិងភាពជោគជ័យធំធេងបានឡើយ 3. ពួកគេចូលចិត្តការអានជាជាងការមើលទូរទស្សន៍បុគ្គលជោគជ័យទាំងសេដ្ឋីនិងបុគ្គលមានអធិពលមិនសូវចូលចិត្តមើលទូរទស្សន៍ច្រើននោះទេប៉ុន្តែពួកគេចំណាយពេលដែលមានលើការអានដូចជាអានសៀវភៅនិងកាសែតជាដើមបើទោះបីជារវល់យ៉ាងណាក៏ដោយក៏អ្នកទាំងនោះមិនដែលភ្លេចការអាននោះឡើយពលគឺយ៉ាងហោចណាស់ក៏អាន30នាទីក្នុងមួយថ្ងៃដែរ 4. ពួកគេមិនខ្វល់ថាអ្នកដទៃគិតយ៉ាងម៉េចនោះទេវាជារឿងធម្មតាទេដែលមនុស្សម្នាក់ៗសុទ្ធតែមានគំនិតផ្សេងៗពីគ្នាជាទូទៅបុគ្គលដែលមានអធិពលមិនដែលខ្វល់ឬធ្វើអ្វីទៅតាមការគិតរបស់អ្នកដទៃនោះឡើយព្រោះពួកគេដឹងច្បាស់ថាគ្មាននរណាម្នាក់អាចផ្គាប់ចិត្តមនុស្សអ្នកដទៃបាន 100% នោះទេដូច្នេះគួរតែធ្វើអ្វីដែលខ្លួនគិតថាត្រឹមត្រូវបើទោះបីជាអ្នកផ្សេងគិតថាវាមិនល្អក្តីនេះគឺជារឿងដែលពួកគេតែងជំនះបើទោះបីជាមានការលំបាកក្តី